បន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPO ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលំដាប់តទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃអង្គារ16ខែមិថុនាឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី21ខែកុម្ភៈគ្រិស្តសករាជ2015 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដារូមៀនព្រះអង្គបុត្របានទិញមានធរៈដីកាថាលោកកឹមសុខកំពុងត្រូវបានគេឃុំខ្លួននៅពន្ធនាគារព្រៃសរមិនមែនដោយពាក្យចចាមអារាមថាលោកត្រូវបានគេចាប់យកទៅឃុំនៅប្រទេសយួនទេអគ្គញាត្រីភិបថាលោកឈប់រកស៊ីឈើយូរមកហើយ លោកកឹមសុខាខកខានចូលសួរសុខទុក្ខមន្ត្រីនិងសកម្មជនបរិបក្ខខ្លួននៅព្រៃសរអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណនាភាគទី 61ចាស់សម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅនាទីសំឡេងយុវជនដើម្បីអភិវឌ្ឍសង្គមស្ដីអំពីហានិភ័យនៃអ្នកវិភាគ ចាអលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានព្រះអង្គបុត្របុន្តិចមានធរៈដីកាថាលោកកឹមសុខកំពុងត្រូវបានគេឃុំខ្លួននៅពន្ធនាគារព្រៃសរមិនមែនដោយពាក្យចចាមអារាមថាលោកត្រូវបានគេចាប់យកទៅឃុំនៅប្រទេសយួនទេលោកឈឹមកឹមត្រីរាយការណ៍ជូនព័ត៌មាននេះ ស្ថាបនិកបណ្ឡាញព្រះសង្ឃឯករាជ្យដើម្បីយុតិធម៌សង្គមព្រះអង្គបុត្របុន្តិចបានមានធរៈដីកាលើកឡើងថា លោកគឹមសុខកំពុងត្រូវបានគេឃុំខ្លួននៅពន្ធនាគារព្រៃសរមិនមែនដោយពាក្យចចាមអារាមថាលោកត្រូវបានគេចាប់យកទៅឃុំខ្លួននៅពន្ធនាគារដែលស្ថិតនៅក្រុងហាណូយប្រទេសយួននោះទេព្រះអង្គបុត្របុន្តិចថាលោកគឹមសុខត្រូវបានឃុំខ្លួននៅពន្ធនាគារព្រៃសរហើយក៏មានភាពកក់ក្តៅដោយហេតុថានៅទីនោះមានអ្នកទោសមនសិការជាច្រើនរូបកំពុងជួយមើលថែគ្នាលោកគឹមសុខត្រូវបានតំណាងអយ្យការអមសាលាដំបងរាជធានីភ្នំពេញចេញបញ្ជីឲ្យឃុំខ្លួនជាបណ្ដោ
ជាអាចនឹងបរិហារគេជាសាធារណៈចំពោះបណ្ដឹងលើកទី1ដែលតេតតងនឹងអំពើគិតកម្មលើលោកបណ្ឌិតកែមលីលោកហ៊ុនសែនទាមទារសំណងជំងឺចិត្តពីលោកគឹមសុខចំនួន50ម៉ឺនដុល្លារបើតាមលោកគីតិចដែលជាមេធាវីរបស់លោកហ៊ុនសែនការដាក់ពាក្យបណ្ដឹងនេះគឺដោយសារតែលោកគឹមសុខបានចាប់ប្រកាន់បកកណ្ដាលអំណាចថាជាអ្នកសម្លាប់លោកបណ្ឌិតកែមលីក្រោយមកលោកហ៊ុនសែនក្នុងនាមជាប្រមុខរដ្ឋាភិបាលកម្ពុជាក៏បានពឹងពាក់លោកមេធាវីគ
លោកបានដាក់ពាក្យស្នើសុំពន្យាការចូលខ្លួនបំភ្លឺដែរតែតុលាការមិនអនុញ្ញាតនោះទេយោងតាមក្រមប្រមត្តនមេត្រា305ចែងពីបទបរិហាកេជាសាធារណៈដែលបានកំណត់ដាក់ទោសគឺត្រូវពីនៃជាប្រាក់1សែនរៀលទៅ10លានរៀលចំណែកមេត្រា695ស្តីពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាចត្រូវប្រន់ទារទោសដាក់ពន្ធនាគារពី6ខែទៅ2ឆ្នាំនិងពីនៃជាប្រាក់2មួយលានរៀលទៅ4លានរៀលបើតាមប្រអង្គបទបន្ទិញបានបញ្ជាក់ថា
មេធាវីការពីក្តីឲ្យលោកគឹមសុខគឺលោកជូជុងីក្រុមនឹងដាក់ពាក្យស្នើសុំទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីបានលើក្រៅឃុំហើយការពីម្សិលមិញនេះហើយពាក្យស្នើសុំធ្វើជាមេធាវីការពីក្តីឲ្យលោកគឹមសុខរបស់លោកជូជុងីត្រូវបានតុលាការយកហើយចាត់បញ្ជូនតាមនីតិវិធីភ្លាមៗផងដែរខ្ញុំឈឹមគឹមត្រីវិសុខម៉ៃប៉ខេពីអររាយការណ៍ពីរាជធានីភ្នំពេញ អបញ្ញាត្រីភិបថាលោកឈប់រកស៊ីឈើយូរមកហើយលោកសុកសានជំរាបជូនដល់ព័ត៌មាននេះលោកត្រីភិបដែលជាអបញ្ញាល្បីឈ្មោះមួយរូបក្នុងចំនួនញោមឈើចេញទៅក្រៅប្រទេសបានច្រានចោលព័ត៌មានថាឃ្លាំងស្តុកឈើដែលឆេះនៅស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងកាលពីថ្ងៃទី15ខែកុម្ភៈនោះថាមិនមែនជារបស់លោកទេដោយថាលោកឈប់រកស៊ីទិញលក់ឈើយូរមកហើយនេះបើតាមការអ้างរបស់លោកត្រីភិបប្រាប់បណ្ដាញព័ត៌មានហ្វ្រេស ញូ លោកថាលោកបានបដូរអាជីពពីអ្នកប្រមូលទិញឈើនៅក្នុងស្រុកខ្មែរយូរហើយបើតាមអធិការរងនគរបាលស្រុកសៀមប៉ាងម្នាក់សុំមិនបញ្ចេញឈ្មោះបានឲ្យដឹងនៅថ្ងៃនេះថាកាលពីរំលងអាធ្រាត្រថ្ងៃទី15ខែកុម្ភៈឆ្នាំ2017ពិតជាមានអគ្គីភ័យឆេះឃ្លាំងស្តុកឈើនៅឃុំស្រែសម្បូរខេត្តស្ទឹងត្រែងពិតមែនលោកបន្តថាឃ្លាំងស្តុកឈើនោះកន្លងមកជារបស់ក្រុមហ៊ុនត្រីភិបតែឥឡូវលោកមិនបានដឹងថាជារបស់អ្នកណានោះទេ គរំលឹកថានៅដើមឆ្នាំ2007នេះរបាយការណ៍អង្គការ NASA របស់អាមេរិកបង្ហាញថាចាប់ពីឆ្នាំ2001ដល់ឆ្នាំ2014កម្ពុជាបានបាត់បង់ព្រៃឈើអស់1.4លានហិកតាឬស្មើនឹង14.4%ទោះយ៉ាងណាក្រោយការចេញរបាយការណ៍នេះមន្ត្រីរដ្ឋាភិបាលបានច្រានចោលដោយបញ្ជាក់ថារបាយការណ៍នេះមិនឆ្លុះបញ្ចាំងការពិតនៅកម្ពុជាទេ ប៉ុន្តែកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2005អង្គការក្លឹបបលវៀតណាមបានចេញផ្សាយរបាយការណ៍មួយដោយលើកឡើងថាលោកត្រីភិបដែលគេស្គាល់ថាជាអ្នកជំនួញឈើដ៏ល្បីឈ្មោះនៅកម្ពុជាបានកាប់ឈើខុសច្បាប់ពីតំបន់សំខាន់ៗនៅកម្ពុជានិងបាននាំចេញទៅប្រទេសចិនប្រមាណ9រយម៉ែត្រគីបក្នុងមួយថ្ងៃរបាយការណ៍ដែលមានចំណងជើងថាតម្លៃឈើប្រណិតនេះឲ្យដឹងថាតម្រូវការឈើប្រណិតនៅប្រទេសចិន សម្រាប់គ្រឿងសង្ហារឹមទំនើបកំពុងបង្កជាចំនួនទីផ្សារកខ្វក់នៃលុយជាច្រើនលានដុល្លារសម្រាប់ការកាប់បំផ្លាញព្រៃឈើនៅទូទាំងប្រទេសកម្ពុជារបាយការណ៍នេះបន្តថាលោកត្រីភិបជាអ្នកគ្រប់គ្រងនៃបណ្ដាញកាប់ឈើខុសច្បាប់ដោយពឹងផ្អែកលើការចូលដៃពីសំណាក់មន្ត្រីរដ្ឋាភិបាលកងប្រដាប់អាវុធនគរបាលនិងគយដើម្បីកាប់ឈើដល់កម្រនៅទូទាំងប្រទេសនិងបញ្ជូនដាក់កប៉ាល់ទៅទីក្រុងហុងកុង ខ្ញុំសុកសានវជុខ្មែរប៉ុស្តិ៍ KPO រាយការណ៍ពីភ្នំពេញលោកកឹមសុខាខកខានចូលសួរសុខទុក្ខមន្ត្រីនិងសកម្មជនបរិបាក់ខ្លួនលោកប្រិយសរលោកពេជ្រវិស្នារាយការណ៍ជូនព័ត៌មាននេះប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខា ខកខានមិនបានចូលសួរសុខទុក្ខមន្ត្រីនិងសកម្មជនរបស់ខ្លួននៅពន្ធនាគារព្រៃសរនារសៀថ្ងៃទី26ខែកុម្ភៈនេះតំណាងរាជគណៈបកសង្គ្រោះជាតិអ្នកស្រីមួសុខហួរបានបានដឹងថាការខកខាននេះដោយសារលោកកឹមសុខាមានធុរៈជួបជាមួយនឹងមន្ត្រីទូតតែអ្នកស្រីមិនបានបញ្ជាក់ថាលោកកឹមសុខាជួបនឹងមន្ត្រីស្ថានទូតណាទេដោយអ្នកស្រីប្រញាប់ចូលទៅក្នុងពន្ធនាគារដើម្បីសួរសុខទុក្ខមន្ត្រីនិងសកម្មជនរបស់ខ្លួន ចំនួនលោកកឹមសុខាក្រៅពីអ្នកស្រីមូសុហួរក៏មានតំណាងរាជគណៈបកនេះផ្សេងទៀតគឺលោកអ៊ូចាន់រតនិងមន្ត្រីគណៈបកប្រឆាំងមួយចំនួនទៀតក៏បានចូលរួមសួរសុខទុក្ខមន្ត្រីនិងសកម្មជនរបស់គណៈបកខ្លួនជាង20នាក់ដែលកំពុងជាប់ឃុំក្នុងពន្ធនាគារខ្ញុំពេជ្រវាសនាវិសុខខ្មែរប៉ុស KPO ភ្នំពេញ ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជាចាព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះ
ចាអលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណនាភាគទី21ខ្នងរបបកម្ពុជាប្រជាធិបតេយ្យអ្នកមានអំណាចយ៉ាងខ្លាំងហើយបញ្ចេញសកម្មភាពយ៉ាងអាថ៌កំបាំងគឺប៉ុលពតនិងប្រពន្ធប្រពន្ធប៉ុលពតឈ្មោះខៀវប៊ុនណារីជាបងបង្ការរបស់ខៀវធីរិទ្ធប្រពន្ធអៀងសារី ជាអ្នកកាន់ក្តាប់អំណាចយ៉ាងខ្លាំងអស្ចារ្យក្នុងរយៈពេលប្រាំឆ្នាំដែលធ្វើសង្គ្រាមខៀវប៊ុនណារីត្រូវបានគេចាត់តាំងជាអនុប្រធានមេបញ្ជាការជាន់ខ្ពស់នៃកងទ័ពប្រជាជនបដិវត្តកម្ពុជាជំនួសប្តីនិងជាមេការិយាល័យទាហានចាប់តាំងពីថ្ងៃទី30ខែកញ្ញាឆ្នាំ1974អ្នកស្រីត្រូវបានគេចាត់តាំងបន្ថែមជាអគ្គលេខាធិការបក្សកុម្មុយនីស្តខ្មែរ បងប្អូនខ្មែរអើយមើលចុះរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យស្អីគេនេះលើកបន្តតែបងប្អូនប្តីប្រពន្ធពីរបីគ្រួសារចាត់តែងតាំងជារដ្ឋមន្ត្រីសមាជិកខ្លះមានតែឈ្មោះក្នុងក្រដាស់តែគ្មានមនុស្សទេអង្គការឆ្នៃប្រដេតបង្កើតឡើងយ៉ាងនេះដើម្បីបោពិភពលោកនិងអន្តរជាតិឲ្យយល់ច្រឡំស្មានតែខ្មែរក្រហមគ្រប់គ្រងប្រទេសខ្មែរនិងមានរដ្ឋាភិបាលត្រឹមត្រូវរយៈវេលានោះ នៅក្នុងទឹកដីនៃប្រទេសកម្ពុជាបរិយាកាសសែនងងឹតអន្តការគ្មានរាជខ្មែរណាម្នាក់ដឹងថាមានបង្ការរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យស្អីស្អីយ៉ាងនេះទេគេមិនដែលឮខ្មែរក្រហមណានិយាយនឹកឈ្មោះខៀវសំផនហួននឹមហួយយន់ឬឈ្មោះស្អីស្អីផ្សេងៗទៀតនោះទេឈ្មោះសាឡុតសហៅប៉ុលពតប្រជាពលរដ្ឋខ្មែរមិនស្គាល់តរតែសោះ ចំណែកឈ្មោះសម្ដេចឪជាគូបដិបត្តិជាមួយលន់នល់បារីខ្មែរណាហ៊ានរំលឹកឈ្មោះនេះរាសនោះត្រូវតែស្លាប់ភ្លាមកម្មវិធីកំទេចបំផ្លាញប្រទេសខ្មែរកម្មវិធីសម្លាប់បំផុតពូជខ្មែរព្រមទាំងធ្វើទារុណកម្មយ៉ាងសាហាវព្រៃស្រីដល់ប្រជាពលរដ្ឋខ្មែរក្នុងមួយនគរគឺធ្វើយ៉ាងម៉េចក៏ដោយឲ្យតែដល់ស្លាប់យើងឮគេធ្វើតាមបញ្ជារបស់អង្គការ ក្នុងរយៈពេល45ខែអង្គការគ្រប់គ្រងប្រទេសកម្ពុជាអង្គការបង្កើតក្រសួងតែពីរទេគឺក្រសួងសុខាភិបាលនិងក្រសួងអប់រំតើក្រសួងសុខាភិបាលក្នុងរបបរបស់អង្គការគេធ្វើអ្វីក្រសួងសុខាភិបាលក្នុងរបបរបស់អង្គការគឺបន្លំធ្វើជាគីងបន្លំធ្វើជាគុកបុគ្គលិក8ភាគច្រើនជាស្ត្រីក្មេងៗអាយុត្រឹមតែ14ឆ្នាំភារកិច្ចត្រូវតែតាមដាននិងស៊ើបអង្កេត ត្រូវតែពិនិត្យមើលថាតើអ្នកជំងឺឈឺពិតប្រាកដឬឈឺបណ្ដាលមកពីសតិអារម្មណ៍បើសង្ស័យថាអ្នកជំងឺឈឺបណ្ដាលមកពីសតិអារម្មណ៍គឺត្រូវបាត់ខ្លួនភ្លាមកិច្ចការវត្តបបរចែកឲ្យអ្នកជំងឺអ្នកជំងឺម្នាក់ម្នាក់ត្រូវបានទឹកបបរតែ២វេកនិងអំបិល៥គ្រាប់យ៉ាងច្រើនដូច្នេះអ្នកជំងឺឈឺល្មមៗត្រូវតែចេញធ្វើការដើម្បីបានបបរហូប ចំណែកអ្នកជំងឺដែលចេញពលីកម្មមិនរួចត្រូវតែឈឺធ្ងន់ទៅធ្ងន់ទៅលុះត្រាតែស្លាប់វាមានបង្កើតកន្លែងសម្រាប់អ្នកជំងឺឈឺធ្ងន់ធ្ងន់និងមនុស្សចាស់ជរាវាប្រមូលយកមកឃុំឃាំងទុកឲ្យនៅទីនោះទៅមិនឲ្យញាតិសារលោហិតចូលទៅសួរសុខទុក្ខឡើយអ្នកជំងឺទាំងអស់ដេកតែក្នុងអង្រឹងបាវមានកន្លែងខ្លះដេកកណ្ដាលព្រៃកណ្ដាលវាគ្មានដំបូលជ្រកគ្មានថ្នាំអ្វីក្រៅពីឫសឈើបុកយ៉ាងម៉ត់ច្របល់ជាមួយបាយ
ជំងឺណាឈឺរ៉ាំរ៉ៃប៉ែតរបស់អង្គការចាត់ការចាក់បញ្ចូលទឹកដូងខ្ចីទោះជំងឺអ្វីក៏ដោយ តែក្រសួងអប់រំក្នុងរបបរបស់អង្គការបង្កើតឡើងដើម្បីអ្វីអង្គការបង្កើតក្រសួងអប់រំដើម្បីប្រមូលកុមារាកុមារីដែលមានអាយុចាប់ពី 6 ឆ្នាំដល់ 13ឆ្នាំនាំយកមកលុតដំឲ្យដល់កំពូលដោយគេលុតដំដែកដើម្បីធ្វើពូថៅធ្វើកំបិតដែលត្រូវគេដុតឲ្យដល់កម្ដៅយ៉ាងណាមិញបញ្ហានេះក៏ជាផែនការរបស់អង្គការដែលបានទំនុកបំរុងទុកមកជាស្រេចហើយកាលៈទេសៈនោះអង្គការចាត់តែងតាំងប្រជា ជនថ្មីដែលមានវ័យជរាគ្មានចំណេះដឹងមិនដែលស្គាល់សាលារៀនឲ្យធ្វើជាគ្រូបង្រៀនលោកគ្រូនេះស្គាល់លេខមិនដល់10អានអក្សរប្រកបបណ្ដាលនេះជាភារកិច្ចរបស់លោកគ្រូម៉ោងប្រាំព្រឹកលោកគ្រូត្រូវតែប្រមូលកូនសិស្សនាំយកទៅបង្ខំឲ្យធ្វើការដូចជាលើកភ្លឺស្រែទូលទំនប់ដើររើសអាចគោដើររើសលីមួកប្រមូលផ្សំធ្វើជីជីម៉ោង11លោកគ្រូប្រមូលកូនសិស្ស រួចនាំយកទៅចង្ក្រានបាយភ្លាមហូបទឹកបបរជាមួយអំបិលហូបរួចម៉ោង12ទៅចូលរៀនសាលារៀនស្ថិតនៅក្រោមដើមស្វាយមួយឬពីដើមធំៗដែលមានម្លប់ដល់ត្រជាកណ្ដាលវាលខ្យល់កំពុងបក់មកត្រសៀកត្រសៀក
con sơ, ông coi tỏ đấy, căn cái đá chnôn mà nẹ muối, nâng miên chung mà nẹ muối đồng. Và ai khía khmiên sẵn đập thân hộp, sẵn ngạp bằng đá ngột bằng đá. Châm nay lục rú, căn chung mùi đông nơi đáy, cho có ba cái đá khiên muối, cho ông chua chóp đám xoài. Lục rú, chạp đám xa xe à xó có, rùi nức à xó khó. Chạp đám xa xe xa, mình đang chỉ xa xa xe dạng mệt. Lúc này, lục rú rồi vô tay xa xe lục. Đói xa mà lục xoài từ trẻ lỡ, cho cần đá viên, bỏ một tờ xị dạng xa rú. Lục rú sẵn ngạp hộp hộp, bài khói, mơ con sơ, ao bật thô. Con sơ đầy lụa chiên bẹc cần đá từ hai. Mong bí cần lá rô xíl, lưu bê chuông chia sẵn nhá. Ao bà mô con sơ chanh phơ bẹc ly cám, bần to cách cá đồ đá to từ tiệt. Về giúp, trời bà mô con sơ à dụ đập chnám, đò đập bây chnám, chanh bẹc ly cám, đồ chí lớp phư sra chỉ đàm. Pì mong bà mê giúp đòn mong đáp rư đà mùa chết át rít. Vì thơ tì rô nà cám nơi họt nhàng ní, con sơ tàng lai nú, đẹp lụa tà biếc bênh viê srai. Con sơ tàng ó, sơ liệt bẹc đạch rô dê rô giấy sơn cực nìa. Khmín phùi đình đọp, mìn tại bác mà nẹ mùi bà nô. Bà ní, rô đơ prang, chôn thơ chì ảnh rừng đẹp. Rô đơ rô nghĩa, bà chì giúp một đình đọp. Sạp tà nơ khai mê xá, chà nà mùi bóm Cảm mình láng cụ ở trong lái bệnh sái đỏ trà. Cứ ông cá, trên bên chia đánh nát, trở đỏ hột bao tiếng ó, bảo mô đã chào ở gần địa sĩ tình. Áo tê và đà ơi, ta còn sợ tiếng lái nút thơ dàng mệnh, bà khai mẹ cả rá, cùng phé, chia rõ đớ dàng nà. Còn sợ tiếng ó, bê giúp, trở luôn trộn đếch nông châm bán đôi sạt, về tình yêu đồ mùa hẹ mía, sân rột biệt khmái sơ xê khmiên. Được chứ nế, khăn ông rời dạy bế sai sạp buôn khái, con sơ áp hộp tàng lai nú, đã sẽ xó nơ ruốc, mình chè ở vầy tàng ọ. Chè tạch phơ cháu, chì bì xế, chè lùi sớ, lùi hộp áp, lùi hộp đăng cơ chớ cực mục, lùi chè xâm bọc chóng, xâm bọc đám, nâng lùi hộp sạc chớ cực thôn. Khăn ông rời dạy bế sai sạp buôn khái, trời ông cá lột đo cầm bùl. Mình đọc chết chi xoay bà vọt thá, trời ta xong sớt trong buộc khmai cửa hóm, mình ách bằng phịch bàn lời. Cảm ơn các bạn đã theo dõi và hẹn gặp lại. Ông cá khmiên bằng cát các bạn ở vầy tiếng ọ. Ông cá bằng cát tại khí tắc cơ bàm cớm, rồi bằng bạch đạch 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 lại bị khní. Rồi vì bằng chí ai xâm lắp bằng phật bùi khmai chi đâm nạ cá chi đâm nạ cá. Cầm nọt bê về lý giang trầm trời. Ta bộ ná trở xâm lắp khmai thôn nà. Bằng tốt tờ mục tiết trở bằng chánh cớm ná, ai xâm lắp khmai thôn nà tiết. Miền lùm đốp giang sát, giang sát, khmiên mạch thàn khmai ná, kịch rụi lời. Mơ chó, cớm tì muối, cư chì cớm khi tờ có ạch cầm băng. Khmai dưỡng, mình sẽ có khi tờ có chì chì xa vầy tì. Chìa năm bốn, vì riêng ảnh tế chì xài tìm, rung chăm banh xâm lắp. Nì mơn, nẹ rò tà cá cực náy, cực tròn thả nạ. Đại bà mốn, nòm chó cần đà lãnh tế nụ. Cổng ní, đôi khỏi bệnh bệnh sạch, vì bốn sẵn ngắm lẹ khluôn nơ tì ngô ngất, rùi bần lắm xâm lạp bầm phật bụi khmai, đòi bà dì hóc khmai cửa hòm. Cổng tì bí, cư chì con trai rò bò lục khiêu xâm phòn, ưu tì hó, nơ khát bạc đâm bóng, miền mật số, nâng mật xôi, chênh mục môn kế, tăng riêp trăng của bốn làn cả mong chì cổng tối tốt. Rụi đà anh chơi bà mô ni mớn, nẹ rò tà cá cực nạch, đực nôm chôk xài anh tẹ tìm, rò bó cồng khi tà cò ạch cầm báng, trời cồng ní bánh xâm lắp chọc tịch. Cồng tì bấy, chánh mốc môn kề đài, cứ sắp tà chí ạch tây tạ chọc bấy, đà lòng cá chanai bà đất, ao tờ chì khmai cờ hóm, rụi lòng cá bầm bài chì bày bụa, bụa tì muối, chì mê cành cà đáp vô thiệt khmên khmên, ai dù sân mần đón đập răm chanam phong. Bụa tì bí, chặt tăng chì chlộp. Bộ tỷ bấy, chi cả nạ cà mạc cà còn. Ông cá, ai áp hay ai kết sật đọc rộm ní giang bình lệnh. Có, đá phlón, bà bị xin nào. Khó, ai xâm lắp riêng mại đòi xe đấy. Tạm xa cớm cạch tù rùi hài. Tục mình châm nánh, dục chánh co mình khạt. Cố, trời phương tì rô nạ cám giang đôi mệt đạch cổ đói. Ai ta riêng mại xin lạp, chi bông cổ xịt đầy mốt. Ông cá, ai xịt rộm ní giang bình lệnh. Trụt ra bà tế khmái, tạm bạ chai kết tế chào. Bộ tỷ bốn, cứ chia tay tạ khmai Việt mình, chia sạ mà chắc bạ bà chia chốn bạ đề bọt khmai. Ông cá, bằng chánh cồng ní, nơi đàm chân nam môi bò bà bùn rớt chất sạp bà mùi. Chặt tay tăng chì xa lát, chia bà thiên xa hạ có, chia cả nạ đàm bòn. Bằng tò mốt, chia đàm nàng rí, đài miên tạp bán, tạ cáu, mật lốt, mật lấy, nâng mật lì. Đài chì chốn chì dùn, càng nợ đàm bón tì mùi, nơi khát bạ đàm bón, đài khuyên sổ, nâng khớn chì bà nâng phânệch. Bộ tì prám, cư chỉ ở tay tạc mai Việt mình đài.
ក៏កំឡុងប្រដាប់អាវុធបដិវត្តឯកភាពរបស់ប្រទេសកម្ពុជាដែលសើងងុកមិញទទួលបញ្ជាពីហូជីមីនបង្កើតពីថ្ងៃទី15ខែមិថុនាឆ្នាំ19រយហាសមួយលួចបង្កប់ទុកពាសពេញព្រៃនៃប្រទេសខ្មែរអង្គការបញ្ចេញក្រុមនេះជាចុងក្រោយបង្អស់នៅចុងឆ្នាំ19រយចិតសិបប្រាំពីរភារកិច្ចក្រុមនេះគឺរួមកម្លាំងជាមួយក្រុមឃាតករអាថ៌កំបាំងបណ្ដាគ្នាសម្លាប់ខ្មែរក្រហមនិងនាការខ្មែរមានមិត្តសូជាដើមសម្លាប់គណៈកម្មការរងសម្លាប់
nom yok tơ chi mui. Yu vichon ni, ban ni yay aha ang ban chet prab di tip to ta. Mon nung ang ka ban chen ki to go chi ban to, chi lum dap chi lum dao. Ao chen mok sam lap bong pot bui kmai. Ang ka ka to chi mon, rui slat the hai. Ang ka ban chi ao sam lap chi ban ton bong pot do chi. Ni ti hin rong. Nung ni ti hin group group night. Ne rotaka civil group group night. Group group joint na. Do chi, bokalak puan tini kia. ตุลาการกระทรวงกอยนิมมนรัฐบาลศาสตราจารย์ครูบังเรียนครูแปดจิตดำเปนุมีนมัดคลาสลอนมอดสู่ท่าหากโดยมดเด็ดบานจี้สำหรับแปดศาสตราจารย์นังครูบังเรียนองค์การฝึกอัฐาธิบายใบใหญ่ท่าศาสตราจารย์นังครูบังเรียนเคยแต่บังหัดบังเรียนโกนปุ่สักกระเดพุ่มโกนปุ่จักรปวัตนังโกนปุ่นิยตุน ลูกกรมนี้เรียนเจ๊จ๊อบก็ประดิษฐ์บับจีจ้อนสังกัดสังกันเรียกหมายไกรกรอลงงคล้าตายปนนอจำนายบุคลากรแปดโดยเจียวิเจบันดัดจีดามเคยถ่ายต้อมเมิลจงื้อตายสักกระเดพุ่มจักรปวัตนังนิยตุนยืงมันได้เคยวิเจบันดัดนะจัดล้อจุยเมิลถ่ายต้อมแหน่จงื้อเจียเรียกไกรกรอลายเปนี้ ยังเตอร์ตายกำเต็กยำกันเจนี้จีมนมดนาได้มีนอารมณ์ชงอย่างนี้กลายมอกก็เตอร์บัดคลุนแต่งอสากรัมระบอองกาอนามกนิยายแต่หมดตัวเตคือปอมปีหมดมวยเตอร์หมดมวยเตี้ยตายปนนอจะบับระบอองกาอนามกบังเรียนบันมัดเจียดำนางกรมเตอร์เรียนสตอร์จำหมดตะเปียมวยเคลียคือโดยจีพนายบังคอมอัลเฟอร์กาเมียนมวยเคลียคือนนาฮบแนนุเตอร์เฟอร์กาพนายซันเตซอกเมียนมวยเคลียคือ สำหรับมนุษย์สัจจะประสาจิ้งตกสตรอในรัวภายตุลาการเมียนมวยเคลียคือตกมันจำเนงยกเจ้งกองมันขาดอุติหอเนคขาดบันนำบององค์ก้าปราชมัวสำดัดเอิร์ทเฟอร์จิโนยเฟอร์จิอาบดองค์ก้าอาจประมวลนิเวศหมายแตงซิเวลแตงติหินกรุบจวนธนะได้สละลายสำดัดเอิร์ดักยกใต้สำหรับจอดบานอย่างงี้มันบัดบังคอมมันบัดจองมันบัดดักเนาะคือปราแต่เปี้ยมวยเคลีย สมอัญเชิญอ๋อโลกเตอร์ตัวตัวสำดัดเอิร์นุคือสลับองค์ก้าอนุบอดกรุบมัดโชบายกรุบบิไซยังอริคไม้สลับจีบันต่อบันต่ออุติหอโดยจีดังประจีโปรดไม้ขนมมวยนโกจีจารันลินเนอเอาทอจะเจ้งจาวตีกันไล่จาวตีลมเนอเอาทอเจนช้ายปีเพลจีตปีดองสตังเมียนจังไงปีกิโลเมตรอย่างเตยอริคไม้เตอร์น้อมครัวซาดาวปีปิ้งเวียสไรเวียเปรย ปังแปรธรณีจิกเร่ปังไม่เจียดัมโบลมัดโชบายนี้เฟอร์อัสลับดอยมันจำใบปลาอวบเตประจีโปรดขมายเตลแต่สลับจีบันต่อบันต่อโดยจีมนุจจาจูเรียหรือแหน่มิ้นจึงมือทนโกนขมังโตโต้ขมีนตักดอกโก้เตลสลับแต่งอองค์การเฟอร์ติโรนกรรมดะตื้อเอาเฟอร์กาแต่งหยุบแต่งไทยหาดกระดาษกันดาเพลียงเอาฮบตายตักบ่อบ่อชิมวยอัมเบิร์ปีดึกใบกรอบชื้อขมีนทนามต่อแต่ซอ จีปีเซรีขมายเนตีกรงมันทรอบรูนัสทานาพิบลมบะเวตเนียอย่างนี้ก็บรรต้อกันตัวคณิสลับอย่างจรานเอ็ดแกนเนียมีนมุดพีมันอ้างตรอมเนอร์อัมเปอร์โคเคอร์เปรย์ไซอย่างนี้ก็สลับคลุนเตอร์จะอัตบัตชุมแดงตูเตอร์ดาลูกในนิ้งเติบแต่บานสดับเนียเปนี้ส้มสลัดตะตรมนิสันเนียไทยสายเนียงชมนังเลือกยกเนอร์พิบมันต้อมองจมีบจูนจีบรรต้อตีดดูชนะส้มอาลงในเนียงกันยะรงจำสดับกบใบคาน សូមជូនសំឡេងយុវជនដើម្បីអភិវឌ្ឍសង្គម
ចាសសម្រាប់ចុងមកចាប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនេតិសម្លេងយុវជនដើម្បីអភិវឌ្ឍសង្គមស្ដីអំពីហានិភ័យនៃអ្នកវិភាកចាសសម្រាប់នេតិនេះសួរដេញដោដល់លោកសុវណ្ណធីទៅកាន់យុវជនច័ន្ទលូតដូច្នេះសូមឲ្យលោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ ខ្ញុំបាទសវណ្ណធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់នាទីសម្លេងយុវជនដើម្បីអភិវឌ្ឍសង្គមក្នុងថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកនៅប្រធានបទហានិភ័យនៃអ្នកវិភាកបាទវាគ្មានរបស់យើងគឺយុវជនច័ន្ទលូតបាទប្រិយមិត្តជាទីមេត្រីយុវជនច័ន្ទលូតគឺជានិស្សិតផ្នែកច្បាប់និងជាអ្នកវិភាកវិជ្ជាមានផងដែរបាទនៅព
ជាតិទងទៅនឹងប្រធានបទរបស់យើងជាដំបូងសូមជម្រាបសួរច័ន្ទលោតបាទសូមជម្រាបសួរបងរិទ្ធីបាទប្រិមត្តជាទីមេត្រីយើងនឹងហៅថាប្រទេសកម្ពុជាយើងមានសុខសន្តិភាពសារជាថ្មីម្ដងទៀតគឺចាប់តាំងពីយើងមានបានទទួលនៅទីសញ្ញាសន្តិភាពទីក្រុងប៉ារីសឆ្នាំ1983នឹងក៏ប្រទេសកម្ពុជាយើងមានការ រៀបចំការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រតាមលក្ខណៈប្រជាធិបតេយ្យនៅពេលនោះយើងឃើញថាមានសារព័ត៌មានជាច្រើនបានចេញមកធ្វើការផ្សព្វផ្សាយទៅតាមម្ដងប្រទេសរបស់អ្នកសរសេរឬក៏ចាងវាងអ្នកនិពន្ធនិងរៀងខ្លួនភាគច្រើន ដែលលេចធ្លោយើងគេនោះគឺការវិភាគតាក់ទងទៅនឹងបញ្ហានយោបាយឯបញ្ហាកសិកម្មបញ្ហាសេដ្ឋកិច្ចអីយើងឃើញថាមិនសូវជាមានអ្នកវិភាគតាក់ទងទៅនឹងបញ្ហានឹងប្រមាណទេប៉ុន្តែសម្រាប់បញ្ហានយោបាយយើងឃើញថាមានវាគ្មិនជាច្រើនចូលមកវិភាគ នៅពេលនោះយើងឃើញថាអ្នកវិភាគតាមវិទ្យុដូចជាមិនសូវមានទេយើងឃើញមានតែតាមសារព័ត៌មាន ហើយការវិភាគតាក់ទងទៅនឹងអ្នកនយោបាយនេះផងដែរយើងឃើញថាមានការបាញ់សម្លាប់ដូចជាចាងវាងកាផ្សាយកសែតដំកតិខ្មែរគឺលោកធុនមលីក៏ត្រូវឃាតករបាញ់សម្លាប់ហើយលោកនុនច័ន្ទគឺចាងវាងកាផ្សាយកសែតសំឡេងយុវជនក៏ត្រូវបានឃាតករបាញ់សម្លាប់ដែរមកដល់ពេលនេះឃើញរដ្ឋាភិបាលមិនទាន់វែកមុខឃាតករឃើញនៅឡើយទេហើយមកដល់ ប្រទេសកម្ពុជាបច្ចុប្បន្ននេះវិញយើងឃើញថាការបាញ់សម្លាប់ទៅលើអ្នកកសែតអីនឹងដូចជាមិនសូវឃើញមានកើតឡើងទេប៉ុន្តែបែរជាមានបញ្ហាចំពោះអ្នកវិភាគតាមស្ថានីយវិទ្យុទៅវិញហើយជារឿយៗយើងឃើញថាអ្នកវិភាគនឹងដូចជាលោកមិត្តកែមលីក៏ត្រូវបានឃាតករបាញ់សម្លាប់នៅកណ្ដាលទីក្រុងភ្នំពេញផងដែរហើយថ្មីៗនេះទៀតអ្នកវិភាគដែលទឹមលេចធ្លោគឺលោកគឹមសុកក៏ត្រូវបានមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់នឹងប្តឹង អលនេះគឺកំពុងតែស្ថិតនៅក្នុងព័ន្ធនាគារប្រិយសតដើម្បីរងចាំការកាត់ទោសបាទចាន់លោតងាកមកវាគ្មានរបស់យើងវិញចង់ជម្រាបសួរទៅចាន់លោតថាថាតើអ្នកវិភាគគួរតែមានលក្ខណៈសម្បត្តិបែបណាខ្លះដើម្បីកាត់បន្ថយនៅហានិភ័យទាំងឡាយចំពោះខ្លួនបាទអរគុណច្រើនជាបឋមខ្ញុំករណីខ្ញុំសូមថ្លែងបង្គំចំពោះ ទៅគុំចាស់គ្រប់ប្រអងក្នុងសូមជម្រាបសួរទៅដល់បងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសនិងបងប្អូនដែលនិយមស្ដាប់នៅវិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់បាទជាទីមេត្រីបាទយើងងាកមកប្រធានបទយើងគឺយើងក៏លើកមើលបច្ចុប្បន្ននេះដូចបងរិទ្ធីបានលើកឡើងបាញ់មិញអញ្ចឹងគឺថាខាងអ្នកខ្សែឬក៏ខាងសមាជិកនៃអ្នកនយោបាយហាក់ដូចជាមិនសូវជា ឃើញទទួលរងនៅហានិភ័យអីប៉ុន្មានទេបាទប៉ុន្តែអ្វីដែលយើងផ្ដោតសំខាន់គឺមកលើអ្នកវិភាគវិញបាទបច្ចុប្បន្ននេះណាហើយសម្រាប់អ្នកវិភាគយើងគឺយើងត្រូវមាននៅគេហៅថាក្រមសីលធម៌ក្នុងការវិភាគបាទអ្នកវិភាគយើងគឺត្រូវតែជាអ្នកអព្យាក្រឹតបាទអញ្ចឹងបានន័យថាបើសិនជាឲ្យសម្ដីសម្ដៅរបស់យើងដែលនិយាយទៅនោះឲ្យវាមាននៅទម្ងន់ឬមានឥទ្ធិពលនោះគឺលុះត្រាតែយើង ជាបុគ្គលអព្យាក្រឹតសិនបាទມັນមកពីគណៈបញ្ញោបាយណាឬក៏មកពីក្រុមណាមួយដែលមាននិន្នាការគេហៅថាលំអៀងណាបាទចង់ចំណុចហ្នឹងអញ្ចឹងបានជាអ្នកវិភាគយើងហ្នឹងគឺគេគឺគេមានច្រើនប្រភេទដែរអ្នកវិភាគខ្លះអ្នកវិភាគផ្នែកខាងវិភាគបកអីចឹងទៅណាគេប៉ុន្តែគ្រាន់តែអ្នកវិភាគទាំងនោះយើងមិនចាត់ទុកថាជាអ្នកវិភាគមួយដែលអាចគេថាអព្យាក្រឹតទេបាទ ហើយអ្នកវិភាគគឺយើងត្រូវតែមាននៅគេហៅថាទិន្នន័យមួយច្បាស់លាស់បាទយើងត្រូវផ្អែកដើម្បីយកមកវិភាគហើយនឹងផ្អែកទៅលើគោលការណ៍ច្បាប់បាទ
ពីព្រោះរដ្ឋពាក្យសម្ដីដែលយើងនិយាយទៅវាដូចជាសារមួយបាទដែលប៉មណំទៅដល់ប្រជាពលរដ្ឋឬក៏ជាការបង្ហាញនៅផ្លូវដើម្បីឲ្យពលរដ្ឋគាត់មានការកឹកវិភាកដោយខ្លួនឯងនៅរស់នៅដំណោះស្រាយមួយសមស្របបាទអញ្ចឹងខ្ញុំចង់បញ្ជាក់បន្តិចថាអ្នកភិកយើងគឺប្រៀបបីដូចជាអ្នកគេហៅថាបង្ហាញគន្លឹះនៃការ វិភាកបន្តទៅដល់ប្រជាពលរដ្ឋបាទយើងមិនមែនបានន័យថាយើងនិយាយហើយមិនបណ្ដោះគំនិតប្រជាពលរដ្ឋឲ្យគាត់ចេះគិតគឺថាឲ្យគាត់នៅយកគំនិតយើងថាជាគំនិតត្រឹមត្រូវ 100% គឺអត់ទេគឺយើងបើកឱកាសឲ្យប្រជាពលរដ្ឋឲ្យមហាជនទូទៅហ្នឹងគឺគាត់មានសិទ្ធិក្នុងការសម្រេចថារកការវិភាករបស់យើងតើត្រឹមត្រូវឬមិនត្រឹមត្រូវតើយើងវិភាកហ្នឹងវាមានលក្ខណៈលំអៀងយើងវិភាកហ្នឹង មានលក្ខណៈគេហៅថាខ្វះនៅឯកសារគោលឯកជាដើមហ្នឹងគឺយើងទទួលស្វាគមន៍ក្នុងការរិះគន់ដើម្បីស្ថាបនាណាបាទអរគុណច្រើនបាទអរគុណច្រើនលោកដើម្បីឲ្យអ្នកវិភាគនឹងនៅអព្យាក្រឹតថាតើត្រូវមានលក្ខណៈនឹងយ៉ាងដូចម្ដេចព្រោះយើងឃើញថាធម្មតានេះអ្នកវិភាគ គេមើលទៅកម្រនឹងរោគអ្នកវិភាគដែលអព្យាក្រឹតណាបាទមិននៅខាងរដ្ឋាភិបាលក៏នៅខាងប្រជាពលរដ្ឋដែរ បាទសំខាន់បំផុតគឺគេហៅពលរដ្ឋជាលក្ខណៈបាទដូច្នេះយើងពាក្យថាអព្យាក្រឹតបើយើងខ្ញុំឧទាហរណ៍ឧទាហរណ៍ពាក្យថាយុទ្ធធោបាទប្រជាពលរដ្ឋតែងតែលើពាក្យថាយុទ្ធធោគ្រប់គ្រប់គ្នាណាប៉ុន្តែគាត់សួរថាតើយុទ្ធធោបានន័យថាម៉េចបើយើងនិយាយឲ្យចំទៅនៃយុទ្ធធោបានន័យថាបើសិនជាដាច់ដៃគឺយើងត្រូវសងដៃបាទអានោះយុទ្ធធោឯងបើសិនជាធ្វើឲ្យគេខ្វាក់ផ្នែកម្ចាស់ហៀងយើងត្រូវតែ ខ្វេះផ្នែកម្ចាស់ហៀងសងកេវិញអានោះគេហៅថាយុទ្ធធោឯងប៉ុន្តែក្នុងរបបនៃប្រទេសប្រជាធិបតេយ្យយុទ្ធធោគេមិនសម្ដៅអញ្ចឹងទេបាទគឺគេសម្ដៅថាភាពអាចទទួលយកបានបាទបើន័យថាយើងមានច្បាប់យើងមានសិទ្ធដែលទទួលស្គាល់ជាលក្ខណៈសកលអញ្ចឹងគឺយើងត្រូវគោរពនៅគោលការណ៍សិទ្ធនិងគោលការណ៍ច្បាប់បាទណាអញ្ចឹងនៅពេលដែលយើងគោរពហើយអញ្ចឹងអ្នកទោសនៅពេលដែលខ្ញុំឧទាហរណ៍ថាយើងសម្លាប់គេអញ្ចឹង ក្នុងសង្គមប្រជាធិបតេយ្យដោយប្រទេសកម្ពុជាយើងនេះទៀតសោតគឺថាអត់មានទោសប្រហារជីវិតទេប៉ុន្តែគឺគេមាននៅគេហៅថាកោការសមត្ថភាពមួយបាទដល់ភាពដែលអាចទទួលយកបានមួយគឺអ្នកទោសអាចជាប់ពន្ធនាគារមួយជីវិតមានការសងសំណងអីចឹងជាដើមបាទនេះគឺថាភាពទទួលយកបានហើយបើសិនជារជនក្នុងគ្រោះគាត់ថាប៉ុណ្ណឹងពិតជាសល់ល្មមហើយអាហ្នឹងគឺជាយុទ្ធធោបាទហើយយើងងាកមកអ្នកវិភាគវិញយើងឃើញថាតើយើងធ្វើយ៉ាងម៉េចដើម្បី អាចកំណត់ថាអ្នកវិភាគជាបុគ្គលឯករាជ្យបុគ្គលអព្យាក្រឹតអញ្ចឹងអ្នកវិភាគយើងអត់កាន់បពុទេបាទគឺយើងឃើញគឺយើងនិយាយតាមឃើញភាពជាក់ស្ដែងហើយយើងទាញទៅតាមគោលការណ៍ច្បាប់ហើយនឹងមានតន័យយោងមកបញ្ជាក់បាទឧទាហរណ៍យើងចុះស្រាវជ្រាវនៅមូលដ្ឋានបាទអញ្ចឹងក្នុងមូលដ្ឋានប្រជាពលរដ្ឋយើងចុះទៅយើងឃើញហ្នឹងប្រជាពលរដ្ឋគាត់មានទុកលំបាកដោយសារអីទី1ដោយសារគាត់ខ្វះប្រឡាយទឹកធ្វើស្រែធ្វើចំការរប
ក៏ក្នុងការពង្រៀនបង្ហាត់ក៏ក្នុងការដាំដំណាំអីជាដើមហ្នឹងគឺយើងយកសារហ្នឹងយកមករំលឹកដើម្បីជាគេហៅថាជាស្ពំនំដល់រដ្ឋាភិបាលបាទនេះគឺជាយើងអ្នកវិភាគឺយើងយកពាក្យសម្ដីប្រជាពលរដ្ឋទុកលំបាករបស់ប្រជាពលរដ្ឋដែលគាត់កំពុងតែជួបនៅភាពលំបាកហានិភ័យហ្នឹងគឺយើងយកមកដើម្បីពំនំជូនចំពោះរដ្ឋាភិបាលឲ្យរដ្ឋាភិបាលគាត់ពិចារណាបាទចំណុចនេះ ហើយចំណុចមួយទៀតអ្នកវិភាគគឺត្រូវតែដូចខ្ញុំលើកឡើងអញ្ចឹងគឺយើងមិនត្រូវជាប់ពាក់ព័ន្ធទៅនឹងគណៈបកនយោបាយណាទេបាទក្នុងចំណុចនេះមិនមែនបានន័យថាយើងអ្នកវិភាគអត់ទៅបោះឆ្នោតទេយើងអ្នកវិភាគគឺយើងជាពលរដ្ឋមួយរូបគឺយើងមានសិទ្ធិក្នុងការចូលរួមបោះឆ្នោតបាទប៉ុន្តែក្នុងករណីនេះគឺយើងមិនអាចជាគេហៅថាបេក្ខភាពឬក៏ជាសមាជិកភាពនៃគណៈបកនយោបាយណាមួយទេបាទហ្នឹងបើសិនជាយើងចង់ថាយើងជាអ្នកវិភាគ
ដែលគាត់តាំងខ្លួនឯងថាជាអ្នកវិភាគឯករាជ្យអីចឹងដែរបាទពីព្រោះដូចបងលើកឡើងអញ្ចឹងគឺយើងវិភាកវាពេលខ្លះគឺតែងតែប៉ះមកជាហៀងទៅសារមកជាហៀងបាទគេថាលើកមកខាងប្រអប់មកខាងប៉ុន្តែសួរថារកការវិភារបស់យើងតើយើងនិយាយដើម្បីបំភ្លៃឲ្យមហាជនផ្ទុះកំហឹងបង្កទៅជាបទឧក្រិដ្ឋផ្ទុះកំហឹងនៅក្នុងសន្តិសុខសាធារណៈអត់ទេគឺគ្រាន់តែជីប អ្វីដែលយើងសិក្សាស្រាវជ្រាវឃើញយើងវិភាកទៅតាមទិន្នន័យហើយយើងយកមកផ្ដល់ដើម្បីចែកជូនដល់ប្រជាពលរដ្ឋធ្វើការវិភាកបន្តហើយក៏យើងមិនកំណត់ថារកការនិយាយរបស់អ្នកវិភាកគឺ
ជារឿងត្រឹមត្រូវដែរយើងបើកឱកាសទូលាយឲ្យគាត់ចូលរួមមតិរិះគន់បន្ថែមទៀតបាទអរគុណបាទអរគុណច្រើនលោកច្រើនលោកក្នុងសង្គមប្រជាធិបតេយ្យហ្នឹងបើអ្នកវិភាគចេះតែវិភាគទៅធម្មតាដែរយើងដឹងហើយពាក្យខ្មែរតម្រូវជើងបួនគុំតែមានប្លន់អញ្ចឹងបើគាត់ជាអ្នកវិភាគឲ្យគាត់មិនមានប្រាក់កម្រៃអីពីការវិភាគហ្នឹងទេដោយសារតែគាត់ មើលឃើញថាសង្គមនឹងវាមានចំណុចខ្សោយត្រង់ណាត្រង់ណាក្រុមការដឹកនាំរបស់រដ្ឋាភិបាលមួយហើយអញ្ចឹងគាត់ក៏ចេញមកធ្វើការលើកឡើងទីទានដើម្បីស្ថាបនាក៏ដូចជាការប្រឆ្លុះបញ្ចាំងនៅអ្វីដែលជាភាពអសកម្មមួយចំនួនរបស់អ្នកកាន់ការងាររដ្ឋហ្នឹងអញ្ចឹងបើវិភាគទៅចេះតែជាប់គុកវិភាគទៅចេះតែជាប់គុកថាតើថ្ងៃខាងមុខនឹងលែងមានអ្នកវិភាគទៀតហើយអញ្ចឹងចង់ជំរាបសួរបងប្អូនថាតើសង្គមជាតិទៅបតៃនឹង គេចាត់ទុកអ្នកវិភាគនឹងជាសត្រូវរបស់រដ្ឋាភិបាលដោយបច្ចុប្បន្នអញ្ចឹងមកបាទបើយើងក្រឡេកមើលទៅលើសង្គមជាធិបតេយ្យប្រទេសជាធិបតេយ្យគឺគេគោរពបាទគឺគេគោរពនៅសម្លេងមតិភេតិចបាទអាហ្នឹងបើយើងនិយាយអំពីសមាជិកសភាណានេះដូចមិនថ្មីនេះគឺខ្ញុំតែងតែឮមន្ត្រីចង់ខ្ពស់របស់គណៈបកប្រជាជនគឺគាត់តែងតែនិយាយថាមិនចាំបាច់នរណាចេះឈឺឆ្អាទេ ព្រោះគណៈបកប្រជាជនជាអ្នកឈ្នះដូច្នេះគណៈបកប្រជាជនចេះធ្វើការហើយបាទសម្ដីនេះគឺខ្ញុំមិនគ្រប់គ្រងទេពីព្រោះបើយើងនិយាយអញ្ចឹងអាហ្នឹងគេហៅថាចង់ចូលលក្ខណៈជារបបប្រកាសហើយពីព្រោះបានន័យថាអ្វីៗគឺនៅលើបកតែមួយទេមិនបាច់មានអ្នកណាប្រជាពលរដ្ឋណាគឺចូលរួមដោះស្រាយជាមួយទេបាទក្នុងចំណុចនេះណាអញ្ចឹងគឺយើងត្រូវតែទទួលស្គាល់និងស្ដាប់នៅយោបល់សម្លេងភាគតិចផងដែរបាទអាហ្នឹងគឺនៅសង្គមជាធិបតេយ្យ
chỉ mùi mật thẹo bọc nhom bay trắng đó bà chụp nên nó rộn phê trắng cái nhom gì thà thế bà lỡ nẹp phía mở tới đôi chim sơ sưu đấy bà dần gì bị phê ấy trắng tới tay khá của tôi bắt bằng gì vật đại rồi dột thôn toàn khơi tay khá của tôi chào và can rồi co miền tột toàn nó trắng giống như cua tại đầu bị nẹp phía mau chỉ nẹp ca tu vinh đó thằng bà tám chụp bắp sừng kềm á nẹp ca tu cứ chỉ nẹp đây này dễ toàn tới toàn một hai nẹp ca tu cứ cái ca phê sờ vật thiệt bà tụ bây chi này dây không cả lại thì xã nào cả đói mà tái bẹ nó chỉ bẹ bật thì pro nom pom nom pi rập thà bị bà mũi tao rập thà bà mùi nói ní chia câu cá đây cây cầm nọ chẳng bà chẳng nẹp vì phía dân có một khâu pi nẹp cà tụ đây cứ dân còn tại khâu tái nem chỉ nẹp phía năng nẹp cà tụ tại phần nào bà ai không dùng công chia thập tái rập thà bị bá không nên dùng chia rập thà bị bá dân tới tái tụ tụ score là cà ri côn bà hỏi dân vô một bị cha là na ta cà ri côn được bắc kê cà vị phía được bắc kê bất chỉ tầm tới đại tệ bà hỏi dương bà xin chia miếng cá plot rồi có cái hỏi thà khâu nơi bị chạy cái tê rồi có khâu nơi ở tận đây nè dương tới sắc xa âm pi bánh hà nóng tiết dương mình ai pra nơi bộ phận tổ lạc ca mặt chót bạc can phim phim tê về cứ chỉ rung mũi đai rụm lốp từ đó sực không cả mình chỉnh tê bà bị pru đội bóng lực lang chẳng thà đồng đây chẳng bốn công từ miếng plot bà chẳng rương ấy nè pra bị khắc có dương miếng cá plot sầm đầy tai mà tai dương tới sắc xa ông pi cái hai thác chết thần na này nè bị phe nắng ta còn bị phe nắng tới bữa chiều một co nằm ai miền nơi ạ xoắn sọc thằng cùng mẹ nọ bà một co ai miền nơi bắc bò đò cái hai thác sầm đập nọ sao thì nặng mẹ nọ hơi không chấp bắp này thì sao cứ được nhom lơ cả này phụ kim sọc với mày nấy cứ khơi rót thà bị ba chảo bị bọt cái hai thác một co ai miền nơi ạ xoắn sọc ấy trắng na bà trắng dương bà dân sắc xa bị cái hai thai thiệp xóm này bọt mờ bọt phùng toàn nắng nè bà bọt phùng toàn cái miền thiệp xóm cái bầy mà tại không này cứ khi nhom mình từ vài ngày cái dòng pi cái thai chụp bắp này phùng toàn đấy bị phù việt cả bỏ sai vị trí sệt bà chạy crom mà còn tại khi nhom xong rung lắc nơi sân nhà tụ tư đồng bào chiêu bộ rock bản vô bà chẳng thiệp xóm này bọt mờ phùng toàn bị miền bầy cái hai thai thiệt nứt xa nụ cốt rồi dân hai thác thiệt chấp bạc nặng bà rồi mùi tỷ pế nó cứ thiệt sạch xa nụ mặt rồi thiệt xong phải rẻ bà tỷ bấy cái hai thác thiệt át tàn áo mặt rồi chê tàn na nặng bà hay là cái hai thác bà thiệt nứt xa nụ cô nắng thiệt chấp bạc nắng ro tô cầm hâu lúc ta tại miền trái không nóng chấp bạc bà không nóng chấp bạc phùm toán bà xin chìa tô nóng miền trái hay cho chìa thô miền tớ quát ái cầm nó thác nẹ nắng miền tổ bà vấn tế bơ ở miền chấp bạc trái cứ miền tổ thì mà phòng này nắng nè ai tỷ pì nó thiệt xong thì rẻ nó cứ kê sầm đá từ lơ cái hơi tha ông pơ khăn cao để cọt đài trình máu nè bà
tao ban sáng chính là bơ nắng bật chia thôi bắp bò từ đó là cái hạt ta son để sọc ra thì nãy bật mạnh ọt bà chấm nội tì bấy nó cứ dương bẹp bòn từ nắng cái hạt ta thì ăn từ nào mắt rứt thiết chật sáng nằng bà chẳng ta cầm hâu được bóc quát chia cầm hâu cứ quát thôi là cầm hâu chia từ ná rửa chia từ ná bà dương từ bị cha ra trong chấm nội nằng anh trong đấy cứ khi nhom mình toàn hiện thảm mấy tay bị pru cái hạt ta sầm nồng rương được bóc quát thật nơi không ca sợ một kết và mình toàn trình chỉ sao crom ấy thế nè và bị buộc quạt gặp thái cứ phụ kiếm sống có mình toàn chia chôn mơ hay đại rồi chôn miền tô hay đại cứ quạt nơi ta chia bộ rọt thầm đà và không có được nhóm trong rung lệch chắn ơi nhạc phê dơ mùi tiết cứ dân ở tay anh ta ở bom nom rồi dân trong tựa đo mùi than không ca sao chơi với chắn ẩm pi nhóm lâu ủ thơ ẩm pi bánh hà phụng đàn và dân rít con dân thà phụng đàn dân hay tay ban chia chúng chiến Việt Nam châu mà ruột nơi đại khẩu bắp hói mình miên cá tụp sát ông pi ở nhà thô khmai bà hai đây đó chuyên chiến dân từ ruột nơi lượt đây kế cứ mình ở nhà tỷ cứ kế nó chậm chung nó vinh không lòng pe nào mùi chia cùng loại để chẳng tới nát bà cứ dân bom non xa chẳng tới hay ra thả ba lại đây ban chia mình prom đáp nơi dân đáp tới bà xin chia nẹp phe còn gì ta ô nẹp chậm lại đi không chăng nè hay dân cho xa chia tới dân sạc xa mới ta còn dễ nóng bất chia cái hai thảm bơ mũi đầm bay mua bậc cách bậc khôi ra thảm bị ba rồi đầm bay chia cái hai thảm phần mai phần mô chia phần rót ở miền cầm hăng từ lâu ra thảm bị ba hồi nâng rịp chom nơi pan ca nam mũi đầm bay đua rùm rùm ra thảm bị ba anh thắng cứ dân từ tu sco dân ở từ hỏi có dân mình control này thế bạn nâng đại nằm ở miền nơi hàng xa ấy chị đám lắm bà cứ dân ở control tệ bà chăn lốt bắt cháu đại miền phát sinh tập hiệp rồi bà mình tây đặt thành ban môi trường luôn nên cứ bị thay nhu nhung ao bật bọt lầm hay bọt bọt hà kê với những khởi thành miền ca to và tràn thà cả chót bọt này mình ăn những miền tàu tê mà giang tràn song non đặt bạc vì nì tận tài lời này khởi nhà vây cả chót bạc can nên cứ mình tâm tài cháu tâm tài bọt bọt hà kê tê thay tiền bọt mũi thay nhu nhung ao bật lầm thực thiện hay à lần này lực ủ tài hoa chụp lực cầm sọc thật ta chẳng lốt mức khơi tha lực cầm sọc là chỉ nhận bị phiền nó quạt ban cà phê sẩm đây nhu nhung đam mê ở miền ca bật bọt là mực men đấy ta tam cà chót bọt thải ba lắm bà trong chấm lịch ní trong sông rùm lịch tha ro cà đăng chỉ sệt được bao giờ nhẹ nhẹ nhá bà thì dân bộ cô miệng nét bất sân chỉ dân song song tài thà bộ cô nằm mũi thôi ở bắc bờ đó là cái hà thà sực lấy lại nô rồi bây giờ người chỉ đám cái dân anh đặc biệt mình đăng bản còn tái tận tâm đứng đi dân từ mơ từ lớp bộ quan từ lạc ca bà nhầm trong thầm đau từ lớp bộ quan từ lạc ca chứ ông bất sân bà bộ quan từ lạc ca mũi ai cái đấy cho chỉ bộ quan từ lạc ca đại chỉ bộ rót ai phục chặt bán cứ nhầm quan tru bà cứ nhầm ra sực lấy sầm ra cứ cái hà sao để ca sao cấm cứ cứ nhầm bắt chặt hỏi vận tải không cả này nè dân sắp xa từ lâu bọn là cá dân còn tại này giữa làm tây còn thà thà chính bọn mình chia phim cơ nhé bà cứ ao miền nơi bồ lý tam plomer lục kim sọc bà tam plomer lục kim sọc hỏi từ là cá có chấp đám còn tại lư cái bọn mình chia pin này giữa làm tây phim từ là cá chấp đám thưa từ lời rừng nặng bà như ta không dạy pe đôi chia ngày đập buồn bà đập buồn cứ thưa sự đại chúng đồng mối từ lục kim sóc ao mà cho bằng phứ thái thị đập bầm pì bà ai dân bị cha ra na từ lời vì rừng cái đây ní về hạ đôi chia lớn bà đại thưa còn chia bờ rót mùi thầm đá hai đại từ to tăng cái đấy chia mùi nắng thì dựa rộng trời bà hai dân sắc xám pì cả này ní cứ thà bị bã nó không ca rô mê thiểu vi mà đồng bây chui cà phê có hả ta vì phụ mình nghe tế vì phụ rừng ở đây mình mang bà chìa bà rốt nâng bà chìa bà rốt bà hay chúm lệch mùi tiết cứ nhóm trong lời thà cà đài miền cà khó lòng mơ quạt cục chùm hiền ấy chẳng bà vì chìa cà rùm lộp sật từ đó sật sẽ rây phép rồi bà dương đài chìa bà rốt đài dương mình sật sẽ rây phép đài chanh chìa sở có nâng anh ấy nhóm lời ủi thò đồ chìa nâng xa máy bồ bốt ná bà xa máy bồ bốt cứ bớt sân bà bọc cô nà mùi đài kê mình cà sông say kê mình tục chạy chẳng cứ kê tay anh tay ai nè chụp cà chẳng tới tam sơ bụi trùm hiền này hỏi bớt sân bà khơi thà phép mình bọc ở đây này bọc cô nốt bật chìa
ដោយអ្វីដែលគេសង្ស័យមែនអ្នកទាំងនោះអាចត្រូវសម្លាប់ឬអាចត្រូវចាប់មកឃុំឃាំងអីចឹងជាដើមណាបាទហើយយើងសម័យនេះហើយតើយើងនៅប្រើប្រាស់វិធីនឹងទៀតខ្ញុំហាក់ដូចខ្ញុំគិតថាអ្នកនយោបាយគឺកំពុងតែដើរថយក្រោយហើយក្នុងសង្គមប្រជាធិបតេយ្យណាបាទហើយលោកគឹមសុខក៏បានប្រកាសទៀតថាគាត់មិនរដ្ឋនាទេ បាទគាត់រដ្ឋនាទេគាត់នឹងនៅតតាំងក្តីប៉ុន្តែសូមឲ្យរដ្ឋាភិបាលហ្នឹងគឺធ្វើការគេហៅថាប្រកួតប្រជែងដោយស្មារតីភាពកុំឲ្យមានការគម្រាមកំហែងទៅលើអ្នកដតីដែលគាត់មិនដឹងអីចឹងណាបាទដល់ករណីមួយទៀតដូចជាមិត្តភ័ក្ដិរបស់អ្នកលោកគឹមសុខហ្នឹងគឺគ្រាន់តែបើកឡានជូនបាទអីគាត់ទៅយកគាត់នៅស្ថានីយ៍វិទ្យុណាបាទគឺថាមានការចាប់យកទៅឃុំខ្លួនក្នុងរយៈពេល មកយកអីចឹងថាសុទ្ធនេះសុទ្ធតែជាការរំលោភជាការគម្រាមកំហែងឬគឺជាសារមួយបាទដែលដាស់តឿនទៅដល់ប្រជាពលរដ្ឋដទៃថារាល់អ្នកដែលមានគេហៅថារដ្ឋាភិបាលមិនពេញចិត្តអីចឹងជាដើមហ្នឹងគឺហាមឲ្យមានអ្នកពាក់ព័ន្ធនឹងជាដើមមកជាការគម្រាមកំហែងទៅដល់អ្នកដទៃផ្សេងទៀតហើយក៏ជាសារមួយគម្រាមកំហែងទៅដល់អ្នកវិភាកផ្សេងទៀតដែរដែលពីព្រោះយើងសពថ្ងៃនេះអ្នកវិភាក មានសិលច្រើនទេបាទគឺយើងមានតិចតួចបំផុតដែលគេនិយាយនិយាយរិះគន់រដ្ឋាភិបាលបាទន័យថានិយាយរិះគន់ភាពអសកម្មរបស់រដ្ឋាភិបាលគឺមានមិនច្រើនទេហើយអញ្ចឹងឲ្យខ្ញុំសុំលើកពាក្យសម្ដីមួយរបស់រដ្ឋាភិបាលណាបាទដែលគាត់មានប្រសាសន៍នេះហ្នឹងគឺគាត់ថាតាវិភាកប៉ះដាក់ហើយកុំអង្អែងនៃវិភាកបាទនេះគឺជាប្រសាសន៍មួយដែលយើងក្នុងនាមជាអ្នកវិភាក យើងជាប្រជាពលរដ្ឋដែលយើងមានគេហៅថាចិត្តចង់វិជ័យមតិហាក់ដូចជាទទួលបាននៅការគម្រាមមួយរួចសាច់បាត់ហើយបាទហើយពាក្យសម្ដីនេះទៀតសោតគឺយើងអាចឆោះមិនចាំងបាទអញ្ចឹងរាល់អ្នកវិភាកដែលវិភាកប៉ះគាត់ប៉ះសម្ដេចនាយករដ្ឋមន្ត្រីគឺច្បាស់ជាបើមិនទទួលនៅគេហៅថាផ្នែកតុលាការទេអាហ្នឹងក៏អាចមានរឿងហេតុផលឯកកើតឡើង ផ្សេងពីនឹងទៀតទៅបាទខ្ញុំឧទាហរណ៍ដូចជាលោកកែមលៃអញ្ចឹងគឺគាត់វិភាកចុងក្រោយហ្នឹងគឺប៉ះទៅលើក្រុមគ្រួសាររបស់សម្ដេចហ៊ុនសែនបាទអញ្ចឹងខ្ញុំចង់ឆ្លុះម្ចាំងថាតើរកការការស្លាប់របស់លោកបណ្ឌិតកែមលៃហ្នឹងយ៉ាងម៉េចបាទនេះសូមឲ្យរដ្ឋាភិបាលជួយមកបំភ្លឺបាទក្នុងករណីនេះពីព្រោះគាត់ថាអធិភាពប៉ះគឺដាក់ហើយបាទអញ្ចឹងព្រោះលោកគ្រូកែមលៃគាត់ជាអ្នកវិភាក ហើយឥឡូវគាត់ត្រូវបានស្លាប់ហើយមិនតន់រោគជលធោបានទៀតហើយនេះក៏សូមស្នើឲ្យអន្តរជាតិយើងពិចារណាទៅលើសម្ដីនេះផងដែរប៉ះអនុសាសន៍នេះផងដែរពីព្រោះយើងជាអ្នកវិភាកយើងមិនមានទៅគោបំណងដើម្បីទៅប្រមាថប្រមូលឬក៏បង្កើតនៅអចលនាអីមួយដែលធ្វើឲ្យខុសទៅនឹងនីតិវិធីនៃប្រជាធិបតេយ្យគឺអត់ទេបាទចាន់លោកសម្រាប់សំណួរចុងក្រោយចង់ជម្រាបសួរថា បច្ចុប្បន្ននេះយើងឃើញថាក្នុងករណីលោកកឹមសុខមួយហ្នឹងមានការលើកឡើងជាច្រើនថានេះគឺជាយុទ្ធសាស្ត្រគំរាមកំហែងរបស់រដ្ឋាភិបាលដើម្បីបំបាក់ស្មារតីទៅដល់អ្នកវិភាគផ្សេងៗទៀតកុំឲ្យលើកឡើងពីកំហុសពីភាពអសកម្មរបស់រដ្ឋាភិបាលទាក់ទងទៅនឹងការដឹកនាំប្រទេសហ្នឹងអញ្ចឹងសម្រាប់ចាន់លោតជាអ្នកវិភាគវិជ្ជមេមេរុថាតើ គូធ្វើយ៉ាងណាដើម្បីជិះឲ្យបាននៅការចាប់កំហុសដើម្បីចោតប្រកាន់ទៅតុលាការហ្នឹងដើម្បីឲ្យយើងមានទោសផ្សេងៗនឹងថាតើគួររៀបចំខ្លួនបែបណាដើម្បីបន្តខ្លួនហ្នឹងជាអ្នកវិភាកបន្តទៀតនោះបាទក្នុងនាមយើងជាអ្នកវិភាកគឺយើងមាននៅគេហៅថាការគិតមួយមិនសូវជាខុសគ្នាប្រមាណទេអំពីគេហៅហានិភ័យណាបាទអ្នកវិភាករូបណាក៏ដោយរូបណាដែរប៉ុន្តែគ្រាន់តែយើង រស់នៅក្នុងសង្គមមួយបាទដែលមាននៅប្រជាធិបតេយ្យក្រាន់តែជាសម្បករឬក៏តាំងនាមថាជាប្រជាធិបតេយ្យឬតាំងនាមថាមានសន្តិភាពអីចឹងគឺយើងដែលជាអ្នកហ៊ានរិះគន់អ្នកនិយាយការពិតអីចឹងហានិភ័យច្បាស់ជាមានហើយក្នុងសង្គមណាក៏ដូចសង្គមណាដែរបាទប៉ុន្តែដូចជាខ្ញុំចឹងគឺខ្ញុំតែងតែដាស់តឿនខ្លួនឯងថាតើជីវិតរបស់ខ្ញុំហើយនិងប្រទេសជាតិ មួយណាមានតម្លៃជាងខ្ញុំឧទាហរណ៍ថាបើសិនជាជាតិបាត់បាទជាតិបាត់បង់ហើយខ្ញុំជីវិតមានតើជីវិតខ្ញុំមានតម្លៃទេបើជាតិបាត់បង់បាត់ហើយប៉ុន្តែបើសិនជាខ្ញុំធ្វើរឿងអីមួយដើម្បីជាតិហើយជីវិតខ្ញុំបាត់បង់ក៏ព្រោះបុព្វហេតុជាតិ
ទោះបីជាជីវិតខ្ញុំបាត់បង់ក៏ភ្នូររបស់ខ្ញុំនៅលើទឹកដីនៃជាតិរបស់ខ្ញុំដែរហើយគឺត្រូវបានគេទទួលស្គាល់ជាប្រវត្តិសាស្ត្រអញ្ចឹងជាដើមបាទនេះគឺខ្ញុំតែងតែដាស់តឿនខ្លួនឯងអញ្ចឹងណាហើយខ្ញុំយើងសិក្សាប្រតាមទៀតទៅលើគេហៅថាឱកាសនៃគណៈបព្វជិជននិងបច្ចុប្បន្នយើងឃើញថាឱកាសជោគជ័យច្រើនដែលគណៈបព្វជិជនមានណាបាទគឺគាត់ មានទាំងគេហៅថាផ្នែកសេដ្ឋកិច្ចឬក៏បញ្ញវន្តឬក៏យុវជនជាច្រើនហ្នឹងដែរដែលគ្រប់គ្រងរបស់គាត់ណាអញ្ចឹងយើងគួរតែប្រើប្រាស់ការប្រគួតប្រជែងណាមួយដោយស្មារតីភាពដោយដំណាភាពពីព្រោះបើសិនជាយើងប្រើអាឡាញ់វល់តែគេហៅថារោគអកុំណិតអក្រក់ដើម្បីផ្ដួលរំលំទៅលើដៃគូរបស់ខ្លួនខ្ញុំគិតថាគឺជាការដើរថយក្រោយហើយបាទអញ្ចឹងខ្ញុំឧទោសដូចជា កតាដែលនាំឲ្យគណៈបព្វជិជនគេហៅថាបាត់បង់សម្លេងច្រើនណាអានេះអាចអញ្ចឹងដែរដោយសារតែគាត់មានឱកាសគាត់មានភាពខ្លាំងអីរបស់គាត់គឺគាត់មានទាំងអស់ប៉ុន្តែគាត់មិនប្រើប្រាស់ហ្នឹងឲ្យអស់សមត្ថភាពទេបែរជាគាត់អង្គុយរោគកឹកតែវិធីសាស្ត្រណាដើម្បីបំបាក់គូប្រកួតគេហៅថាបើសិនជាយើងលេងទាំងលេងវិញគេហៅស៊ីឡាគេហៅថាចង់លក្ខណៈថាស៊ីឡាអញ្ចឹងគេដល់តែពេលអញ្ចឹងគេ អ្នកដែលប្រគួតមួយយើងបើសិនគេយើងអាចស៊ីគេម្ដងយើងអាចស៊ីគេពីរដងប៉ុន្តែពេល3ដងខ្ញុំគិតថាប្រហែលជាមិនអាចស៊ីទេពីព្រោះគេក៏នៅពេលដែលគេចូលលេងគេមិនមែននៅក្រោមយើងទេគេអាចគួយក៏ចេះកឹតគេក៏ចេះមានគំនិតដើម្បីរោគវិធីសាស្ត្រផ្សេងបង្ការពីបញ្ហានេះដែរហើយចំណុចមួយទៀតដែលខ្ញុំចង់លើកឡើងអំពីគេហៅថាគណៈបព្វជិជនដែលយើងគួរធ្វើចាប់ពីពេលនេះទៅណាបាទគឺថា គឺការប្រគួតប្រជែងមួយគឺបើឱកាសឲ្យមានការចូលរួមឬយើងបើឱកាសឲ្យមានការពីគណៈបកប្រឆាំងឬក៏ពីអង្គការសង្គមស៊ីវិលឬក៏ពីអ្នកវិភាគជាដើមហ្នឹងគឺយើងបើឱកាសឲ្យយើងគ្រប់គ្រងហើយយើងប្រមាណប្រមូលអ្នកទាំងហ្នឹងមកបើសិនជាយើងពិតជាមានការខ្វះខាតក្នុងការដឹកនាំអីគឺយើងសូមយោបល់ពីពួកគាត់ទៅបាទពួកគាត់សតើជាអ្នក រៀននៅបណ្ឌិតឲ្យគាត់មានគំនិតដើម្បីអភិវឌ្ឍជាតិហ្នឹងបើសិនជាប្រទេសវាធ្វើតែប៉ុន្មានគឺគេធ្វើអញ្ចឹងបាទគឺគេប្រមាណប្រមូលណាក្នុងសភាគេនីមួយៗអញ្ចឹងគឺគេមុនអនុវត្តច្បាប់ហ្នឹងគឺគេប្រមាណប្រមូលបាទគឺគេមានការហិញ្ជើញតាំងពីអង្គការសង្គមស៊ីវិលតាំងពីអ្នកច្បាប់គេហៅថាអ្នកច្បាប់ចាស់ចាស់ជាដើមហ្នឹងដែលគាត់មានចំណេះខាងហ្នឹងគឺគេចូលរួមជាមួយបាទដើម្បីបានជាគំនិតច្រើនដើម្បីបង្កើតច្បា
cả cầm trôi bị quạt té anh nắng dương cù té bị nát từ lời chụp bắp này sạt mấy hơi dương mình mang chơi té ăn té sầm lên phía trên hơi dương ai thôi chụp bắp dương ai snow dương ai ăn mặt bán hơi dương châu giúp phía dương lực đại thạc nhom thôi tạm tệ thì chụp bắp tâm tư hơi anh nắng mình toàn tâm tư té ba trong chuẩn bị này nhá nhom lực thô đôi chút mấy nè dương khơi miền ca snow chụp bắp bị cái nào bắp chỉ chôn này chẳng cứ đâm bay ở giúp phía ăn mặt nè ba hơi lười thôi mấy nè nâng anh mặt chập chập này tụi bây chia mình miền ca châu rùm pi cái nào tạo trăng đầy nắng nhưng cái khen tha chấm nốt này cứ chia cái hai tha phép ạ sẽ cầm mũi rồi có chỉ cả đa thôi cõi mũi này lật thịt chia thập tái ba pi pro riêng cái tha person chia cái nào tạo chia chôn mình cái hai đo đầm lại ao smartic này cái nào tạo trăng phong hạ đôi chia có cầm bông tai mừng nghe chia bồ rót rọc lên nhé đại cầm tru คณะปะสงครูจิตนั่งบาปีพรุคณะปะสงครูจิตนี้เก๋คือเจดดำนางรบพิจิตรรอดบ่ากอดอาโจสเพบังคือได้ทราบพิจิตรรอดบ่ชาวกรมตรวจกอดบ่ายังบัดสนจีเอาฉบับในการแต่ปีเสร็จบัดสนจีฉบับนั่งถัดจริงมาพิจิตรรอดกรมตรวจจ้านั่นคือพยองอัดอเมนปัญหาเต้ยังเทวดาพิจิตรมาเตะเทวดาจังเต้นนะบ่าปีพรุยังเคยท่าบัดสนจียังบอกการฉบับมาดำใบแต่ดักยังกลุ่มเนตเลือกได้กู้รบหลุนไอจีดำนั่งยังกระทะเวมันอ๋อสำหรับจีจีเยิ้งเต้หอยจีเยิ้ง
ក៏ពងតែតុនខ្សោយបែបនេះផងគឺយើងមានរឿងច្រើនដែលរដ្ឋាភិបាលគួរតែធ្វើណាបច្ចុប្បន្នគឺជាបញ្ហាពុករលួយការពង្រឹងតំបន់តាមព្រំដែននេះឬក៏គេថាជន់តោប្រវេសន៍ឯជាដើមហ្នឹងគឺជារឿងដែលយើងត្រូវគិតបាទហើយអ្នកនយោបាយជាប់ពីមួយអាណត្តិមួយអាណត្តិយើងឃើញថាគិតតែឆ្លោះគ្នាគិតតែរៀបគម្រោងដើម្បីព្រោះគ្នាទៅវិញទៅមកខ្ញុំឃើញថាការអភិវឌ្ឍជាតិឯជាដើមហ្នឹង គឺមិនសូវជាមានដំណើរការល្អទេពីព្រោះគាត់អង្គុយតែរៀបចំយុទ្ធសាស្ត្រដើម្បីដល់ផ្ដួលដៃគូរបស់ខ្លួនទៅវិញទៅមកហ្នឹងបាទហើយវាជាគ្រោះថ្នាក់មួយដែលជាតិយើងកំពុងតែទន់ខ្សោយអញ្ចឹងហើយអ្នកនយោបាយយើងទន់ខ្សោយទៀតបាទដូចជាលោកគ្រូកែមលីគាត់ចំណាំតែមានគាត់មានប្រសាសន៍អញ្ចឹងការនៅរស់គាត់ថាអ្នកនយោបាយចាស់ចាស់មែនប៉ុន្តែ គំនិតក្មេងខ្ចីគំនិតកុំក្មេងណាបាទហើយនយោបាយបែបនេះគឺថាជានយោបាយមួយអង្គលងគេថានយោបាយឡុងចុងបាទពីព្រោះសពថ្ងៃនេះគឺប្រជាពលរដ្ឋគាត់មានការយកដឹងច្រើនហើយយើងប្រើប្រាស់នៅសកម្មភាពដើម្បីបោកប្រឆោតគាត់ទៀតខ្ញុំគិតថាជានយោបាយមួយហួសសម័យហើយបាទអរគុណច្រើនលោកថាតើចុងក្រោយនីតិចុងក្រោយនេះដែរថាតើមានអ្វីចង់លើកឡើងបន្ថែមទៀតទេបាទជាចុងក្រោយនេះដែរគឺថាក្នុងនាមយើងជា អ្នកវិភាកបាទគឺយើងតែងតែបំណំនៅគេហៅថាទុកកង្វល់ណាឬក៏យើងជាការបង្ហាញនៅគេហៅថាគំនិតក្នុងការគិតដល់ជាពលរដ្ឋហើយគាត់យល់ដឹងអំពីសិទ្ធិទូនទីរបស់ពួកគាត់ទាំងអស់ហ្នឹងយើងគិតថាមិនគួរណាពួកយើងនឹង ត្រូវបានទទួលរងការគម្រាមកំហែងឬក៏ធ្វើទុកបុកម្នេញដោយប្រការណាមួយនោះទេបាទហើយទោះបីជាបើសិនជារដ្ឋាភិបាលមិនពេញចិត្តក៏យើងគួរតែកំប្រើប្រាស់អ្វីគេថាសកម្មភាពណាមួយដែលនាំឲ្យមានការគម្រាមកំហែងដល់អ្នកវិភាគណាបាទហើយយើងឃើញថាទោះបីជាមានការគម្រាមកំហែងអីចឹងពិតមែនប៉ុន្តែសកម្មភាពនៃអ្នកវិភាកក៏ มันแม่นบ่ได้ถ้าយើងបោះបង់យើងអីចឹងដែរគឺយើងនៅតែមានសកម្មភាពផលជាដរាបាទពីព្រោះយើងគិតឃើញថាវាជាទង្វើមួយដែលយើងធ្វើទៅក្នុងផ្លូវត្រូវធ្វើទៅដើម្បីប្រយោជន៍រួមនេះគឺថាទោះបីជាជួបនៅឧបសគ្គយ៉ាងណាក៏យើងនៅតែតស៊ូពុះពេផងដែរបាទ បាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទីមេត្រីនាទីសម្លេងយុវជនដើម្បីអភិវឌ្ឍសង្គមរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនេះមកដល់ទីចុងបញ្ចប់ហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់ប្រិយមិត្តនិងសូមថ្លែងអំណរគុណទៅដល់វាគ្មិនរបស់យើងគឺយុវជនច័ន្ទលូតអរគុណជម្រាបលាច័ន្ទលូតបាទបាទអរគុណជម្រាបលាបាទ របស់វិទ្យុខ្មែរប៉ុស្តិ៍ KPO ដែលអស់លោកនៅនាងតាមដានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះវិទ្យុខ្មែរប៉ុស្តិ៍សង្ឃឹមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនឹងទទួលបាននូវចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុស្តិ៍យើងខ្ញុំនឹងវិលមកជួបអស់លោកនៅនាងនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ